ខ្ញុំបានរៀបអង្គប់ដើម្បីចាប់សត្វដែលខ្លាំងមួយដែលមានឈ្មោះថា Indominus Rex ហើយសត្វហ្នឹងគេហៅថា Motorex ណាអាហ្នឹងខ្ញុំដាក់ mod លេងហើយ mod ខ្ញុំលេងច្រើនមែនតើហើយសត្វហ្នឹងពិបាក tame ណាឥឡូវយើងទៅតាមដានដល់គ្នាថាខ្ញុំអាច tame បានអត់ ឥឡូវយើងកាត់មកដល់ពេលដែលខ្ញុំកំពុងតែរៀប item ណាដើម្បីទៅចាប់សត្វហ្នឹងហើយខ្ញុំបានរៀប item ច្រើនមែនតើហើយយកអីវ៉ាន់ដែលចាំបាច់ដើម្បីទៅចាប់វាគោលបំណងរបស់ខ្ញុំគឺមកក្រាស់ដែកតែខ្ញុំអត់មានអាស៊ីម៉ង់នោះអញ្ចឹងខ្ញុំបានមកក្រាស់អាឈើថ្មហ្នឹងវិញឥឡូវខ្ញុំបានក្រាស់ឈើហ្នឹងហើយហើយដូចអត់មានអីទៀតទេអេវ៉ាវ៉ានអីប៉ុណ្ណឹងបានឲ្យយកទៅត្រៀមហើយហើយ មើលថកាយគេទៀតអត់ទុកអីវ៉ាន់ណាដែលនេះខ្លាចងាប់ទៅយើងអត់មានអីវ៉ាន់ប្រើដោយសារអីវ៉ាន់ខ្ញុំនៅក្នុងខ្លួនខ្ញុំអស់អញ្ចឹងខ្ញុំទុកឲ្យកូនចៅខ្ញុំខ្ញុំអាចបង្កើតអង្គរៈបានច្រើនណាស់ណាឥឡូវខ្ញុំទុកអីវ៉ាន់ណាអត់ប្រយោជន៍ចោលយកតែអីវ៉ាន់ត្រូវទៅថែមបានហើយឥឡូវបន្ទាប់ពីទៅខ្ញុំធ្វើបារាប់ teleport មួយឲ្យហើយសិនចំណេញនេះអានេះអូអត់ដាក់ហ្នឹងដាក់ហ្នឹងសัตว์ពេល teleport មកសัตว์កលិចរហូតឥឡូវខ្ញុំដាក់ឡើងនេះឲ្យវាលបន្តិចដាក់ឡើងហ្នឹងហើយ OK ប៉ណ្ណឹងបានហើយ teleport មក teleport បានអត់អូបានតើអត់អីទេលែងអីឥឡូវយើងទៅរកសัตว์ជីកប្រយអាសัตว์ហ្នឹងវាមាននៅចិត្តផ្ទះខ្ញុំដែរអញ្ចឹងវាពិបាកទៀតណាអត់ឃើញនឹងវាដើរទៅណាបាត់ឥឡូវមានតែ search តាម map មកស្រួលជាងវាលឿន បងមកដុំអាមកដុំផ្ទះខ្ញុំហ្នឹង level ធំដែរ level 8ជាងតែដឹងទៅណាបាទតែអាហ្នឹង level ទូចក៏ខ្លាំង level ធំរឹតខ្លាំងទៀតណាតែយើង search មកស្រួល search វាមកឥឡូវខ្ញុំបានដាក់ទិសដៅអីទិសដៅខ្ញុំទៅ tame វានៅនៅនៅចិត្តផ្ទះយើងដែរតាចឹងស្រួលខ្ញុំយកអាហ្នឹងមកតែ level វារៀងទូចនេះវានៅចិត្តហ្នឹងដែរតាអឺវានៅក្រោមដើមឈើឥឡូវកុំឲ្យវាដឹង យើងចុះដាក់កន្លែងធ្វើអង្គប់ឥឡូវខ្ញុំរៀបអង្គប់សិនដាក់អង្គប់ប្រហែលតង់ឯនេះបានកុំឲ្យវានេះអាហ្នឹងវាខំបែកទៀតណាដល់ដែកចង់វាខំអត់បែកអាហ្នឹងខ្លាំងអាហ្នឹងវារត់លឿនវាខ្លាំងជាងជីហ្គាត្រង់ហ្នឹងខំឈឺវារត់លឿនវាសួរម្លាស់ទីទៅខំសัตว์ផ្សេងផ្សេងសួររត់សួរអីហើយសែមណាវាក៏សោះចុះដែរកន្លែងនេះងាំងចុះណាខំរៀបអង្គប់ឡើងយូរចាំមើលដល់ពេលបាញ់វាវានៅជាប់ដើមឈើអឺសប៉ែចុះមកខំរៀបអង្គប់ឡើងយូរមិនមែនតិចទេណាអង្គប់រៀបខាតថ្មចុយដល់ពេលវានៅជាប់ដើមឈើឆ្ងល់មែនវាអត់មកមែនវាអត់មកវានៅជាប់ដើមឈើឥឡូវបាញ់វាមកដល់ពេលអញ្ចឹងក៏ស្រួលដែរតាមទៅវាខំរៀបអង្គប់បាញ់វាឡើងទៅពោតិចទៀតអាសត្វនេះវាតាន់ម៉ែអើយ តពោឡើងយឺតចឹងណាតែបើដល់ពេលស្រក់វិញលឿនណាដូចជីកាអញ្ចឹងចាំមើលបើចង់ឲ្យខ្ញុំ tame អីចាំ comment មកខ្ញុំនឹង tame ឲ្យមើលឥឡូវខ្ញុំ tame អានេះឲ្យបានសិនតែរៀងចំណាយពេលបន្តិច tame អានេះឥឡូវខ្ញុំ skip ឡើងហ្នឹងហ្មងទៅដាក់ឲ្យលឿនមក Crash, great. កន្លែងនេះពងបាញ់បាញ់ពពែដើរមកឯហ្នឹងពពែដើរមកអញ្ចឹងចាប់ហើយមើលវាខំពពែឲ្យដល់ពេលបាក់ដើមឈើបាក់អីតាំចឹងណាដល់ពេលរួចបាត់ដើរររយតបាត់វាពពែវាមកឯណា feel បណ្ដោយដល់ពេលអញ្ចឹងវាលែងជាប់ trap ដល់បាក់ដើមឈើហ្នឹងចាប់ឯនេះវាទៅបាត់អីវាលែងជាប់កលិច ឥឡូវទៅរកវាបាញ់ទៀតរត់មួយផ្លែសោះរត់ឡើងដល់ក្រោមបាទខ្ញុំខំដើររកនៅនេះអត់ឃើញតែពិតនៅក្រោមនេះសោះនោះនៅនោះទៅបានឆ្ងាយទេមកវឹងវិញអូយអានេះបើថារួចថែមវាអត់បានចុចមកវិញអូជាប់មកនេះទៀតជាប់មកនេះទៀតអាហ្នឹងវាបបាក់បត់អញ្ចឹងស្រួលថែមវាទេវារៀងធំអញ្ចឹងវាពិបាកវារត់លឿនហោះអញ្ចឹងសាច់វាឆាប់កលិចអញ្ចឹងស្រួលស្រួលថែមឡើងនេះសំណាងថាក៏បានដែរជាសំណាងឡើងអង្គុយថែមកន្លែងហ្នឹងទៀតហត់។ ឥឡូវគឺយើងចាប់វាបានសម្រេចអីអញ្ចឹងវាលយដែរអញ្ចឹងថាក៏បានដែរជាសំណាងរបស់ខ្ញុំដែរកន្លែងនេះវារៀងមានភាពជឿជាក់លើខ្លួនឯងដែរអញ្ចឹងបានដាក់ style រំឌឺមួយដើម្បីឲ្យលើកទឹកចិត្តខ្លួនឯងណាអីវាថារៀងអែមដែរទៅលេងសោះថែម Indominus Rex ជោគជ័យដំបូងខ្ញុំមិននឹកស្មានថាខ្ញុំថែមបានជោគជ័យណាតែឥឡូវអែមវាបានដូចបំណងហើយឥឡូវដាក់សាច់អាហ្នឹងវាស៊ីរៀងយូរដែរអញ្ចឹងតូប៉ូវាធ្លាក់លឿនដែរឥឡូវយើងទៅមើលពេលចាប់បានទាំងអស់គ្នាអូឥឡូវយើងថែមបានហើយអញ្ចឹងអានេះអែមហ្មងបើដាក់ saddle ជីកបានយកហ្មងអូអញ្ចឹងវាជាប់នេះដោយសារតែនេះវាវាធំរៀងធំហើយវាលឿនវាលះអាហ្នឹងអានេះក៏ឆ្លាតដែរណាអាសត្វហ្នឹងហើយមានអាមកប្រភេទទៀត Morerex អាហ្នឹងវាជារៀងហ្នឹងដែរតែវារៀងធាត់វារៀងមានមុខជាងវាដូចអាក្នុងរឿង Jurassic អញ្ចឹងអែមតែអានេះវាមុខវារៀងឆ្កោមវារៀងទូចឆ្កោមអញ្ចឹងវគ្គក្រោយខ្ញុំអាចទៅថែមអីផ្សេងខ្ញុំអត់ទាន់ដឹងទេអញ្ចឹងតាមដែលអ្នកសំណូមពរទេអញ្ចឹងអាចសំណូមពរបានឥឡូវយើងមកតេស្តទាំងអស់គ្នាទើបចាប់បានយកតេស្តបណ្ដោយបងនេះខំខាំអត់ទាន់ up level ខំឈឿណា400 400អញ្ចឹងខ្ញុំមិនទាន់ up ទេតែ skill វាគ្រប់យ៉ាង X C អីស្រែកមិន X វាយអើយលយចៃយ៉ាវាមាន skill ច្រើនលយជាង Giga តែខ្ញុំវាអត់តាន់ចេះប្រើតែណាអីខ្លះចាំតែ test skill នៅផ្ទះឥឡូវយើងមកតេស្តមើលចង់ដឹងមើលវាឈឺកម្រិតណាខំប្រោតោអានោះមកងន់នេះបាត់ស៊ីផុយអត់ត up level ទេណាអានេះថែមវាបានធ្លាក់ឈាមធ្លាក់អីអាលេងដូច Giga ដែរមើល test skill វាឲ្យគ្រប់មើលមានអីតំណងទៅតានេះឥឡូវយើងយកវាទៅភ្នំតកកមកយ៉ាងយកវាទៅភ្នំតកកមកដើម្បីវាយមួយពួកអាពួកមនុស្សយើងទៅអុកលុកភូមិពួកវាយកឥឡូវយើងបានមកដល់ភូមិមនុស្សហើយអញ្ចឹងខ្ញុំមកអុកលុកពួកអាជាអាក្រក់ពួកអាហ្នឹងវាជាអាក្រក់ទេវាតាមសម្លាប់ខ្ញុំតាំងពីវគ្គដំបូងតែដល់ពេលឥឡូវខ្ញុំលែងខ្លាចហើយខ្ញុំមានអានេះមួយទៀតខ្ញុំគ្រប់គ្រងតំបន់ហ្នឹងហើយខ្ញុំចាប់អានេះមេវាខ្ញុំចាប់យកមកឌឺចាំមើលឲ្យពួកវាដេញតាមអានេះគឺជាមេវាអញ្ចឹងវាខឹងមើលពួកវាខឹងវាមកជួយមេវាអើយគ្មានគ្មានឱកាសទេគ្មានឱកាសទេឥឡូវយើងទៅសម្លាប់វាទាំងអស់គ្នាពួកកាកមនុស្សនេះគេជន់ក៏ងាប់មើលផ្ទះវាគេដើរជន់តិចអស់នេះកំពែងហោះវិញដំរីពួកវាខំអត់សូវឈឺអូដំរីវាឈាមច្រើនយើង up level ចាំមើលអត់ត up level ខំ300 400ទេណាក្រហមក្រហមនេះវាក្រហមទៅសัตว์សត្វតូចរត់ដល់ពេលសត្វធំវាមកដេញវាយយើងអញ្ចឹងឥឡូវយើង up level មក up អូ up ជាមកឡើងតែណាឡើងអីឡើងច្រើនទៀតគីឡូបើ up ឯងខ្ញុំដាក់គីឡូច្រើនគេស្រួលបុក up ទៅលើកម្ដាប់ដៃមកព្រោះវា damage មក up ឲ្យអស់ចង់វាឈឺក៏រត់ណាក្រហមអីអត់បានចុចហ្នឹងក្រហមដែរអូម៉ែ1000ជាងម៉ែឈឺមែនកប់សេរីបណ្ដោយដើរខាំពណ៌មនុស្សបន្តិចមនុស្សអស់មើល មនុស្សដល់ពេលយើងអត់ជិះវាយើងអត់ដឹងថាមនុស្សនឹងតូចទេដល់ពេលជិះវាមនុស្សតូចដល់ក៏ពិបាកបត់ចកោតពេកមួយម៉ាត់ងាប់មួយម៉ាត់ងាប់ណាខ្ញុំតិចផ្ទះវាភូមិវាអស់ចាំមើលវគ្គក្រោយខ្ញុំដើរបង្កើតអាណាចក្រខ្ញុំចាប់ពួកមនុស្សវាច្រើនខ្ញុំធ្វើកូនចៅខ្ញុំមានអានេះមួយលយនេះតែជន់ក៏ងាប់ដែរនេះឥឡូវដូចអស់អីធ្វើអីទៅផ្ទះមកសត្វនេះវាសាហាវវាអស់អីនិយាយបណ្ដោយទៅផ្ទះមកយកឥឡូវយើងមកដល់ផ្ទះហើយមកដល់ផ្ទះហើយនេះយើងមកបញ្ចេញសត្វតិចមើលគប់វាយោបងធំបងធំអីអានេះវាកាងអីតំបន់នេះឲ្យមានអាហ៊ានឯងគេមើលឈរចិត្តប្រនតោមានណាធំជាងចំតូចជាងប្រនតោឆ្ងាយហ៎តែបើខំអត់ឈ្នះអានេះទេអានេះខ្លាំងអានេះស្មើជីកាអាចនឹងខ្លាំងជាងជីកាទៀតណាទូចហ៎មើលសត្វយើងនឹងប្រនតោដូចមួយជើងប្រនតោងាប់បាត់ហ៎តែធ្វើម៉េចបើហ្គេមតម្រូវមកឲ្យវាសាហាវយើងនាំវាដើរលេងមកជុំសិនមើលម្ដុំម្ដុំហ្នឹងមានអាណាហ៊ានណាគ្មានទេគ្មានអាណាហ៊ានមកយើងទេតំបន់នេះយើងអញ្ចឹងយើងស្រែកក្រហឹមមួយក្រហឹមមួយដើម្បីប្រកាសថាកន្លែងនេះគឺជាកន្លែងយើង OK ឥឡូវវីដេអូហ្នឹងមានប៉ុណ្្នឹងហើយអញ្ចឹងវគ្គក្រោយអ្នកនរគ្នាអាចសំណូមពរបានចង់ឲ្យខ្ញុំចាប់សត្វអីគេអាចនិយាយមក comment ណាល្អសត្វណានេះអីអាច comment មកបាច់ភ័យតែខ្ញុំចាប់បានហើយ comment មកខ្ញុំនឹងព្យាយាមចាប់ឲ្យបានបើចាប់បរាជ័យនៅតែចាប់ចាប់រហូតឲ្យបានហ្មងអញ្ចឹងកុំភ្លេចសំណូមពរខ្ញុំអាចចាប់ឲ្យទាំងអស់គ្នាបានចង់បានសត្វអីហើយវីដេអូហ្នឹងក៏មានប៉ុណ្្នឹងដែរខ្ញុំអត់មានវីដេអូឲ្យច្រើនទេថាខ្ញុំខានធ្វើវីដេអូយូរឥឡូវចេញវីដេអូមកលេងហ្នឹងថាអត់មានអ្នក like share ហ្នឹងអញ្ចឹងយើងរវល់ទៀតអញ្ចឹងយូរយូរចេញមកបានម្ដងតនេឆ្លៀតបានចេញមួយអញ្ចឹងកុំភ្លេចចុច like វីដេអូខ្ញុំហ៎ឥឡូវវីដេអូខ្ញុំមានប៉ុណ្្នឹងឯងជម្រាបលាដល់អ្នកគ្នា។